អបអសាទរពិធីដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារទីស្នាក់ការគណៈបកប្រជាជនកម្ពុជាឃុំតាំងក្រាំងនិងពិធីបញ្ចូលសមាជិកបកថ្មីចំនួន1134នាក់ជាសមាជិកគណៈបកប្រជាជនកម្ពុជាក្នុងបកមូលដ្ឋានឃុំតាំងក្រាំងស្រុកបាធាយខេត្តកំពង់ចាមអាដាមសុយជាហៀងសមាជិកគណៈអចិន្ត្រៃយ៍យុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលអនុប្រធានក្រុមការងារគណៈបកចោះជួយស្រុកនិងជាប្រធានក្រុមការងារចុះមូលដ្ឋានឃុំតាំងក្រាំងបានអញ្ជើញចូលរួមជាគណៈអធិបតីប្រារព្ធពិធីអបអរសាទរដាក់ឲ្យប្រើប្រាស់អគារទីស្នាក់ការគណៈបកប្រជាជនកម្ពុជាឃុំតាំងក្រាំងនិងពិធីបញ្ចូលសមាជិកបកថ្មីចំនួន1134នាក់ជាសមាជិកគណៈបកប្រជាជនកម្ពុជាបកមូលដ្ឋានឃុំតាំងក្រាំងស្រុកបាធាយខេត្តកំពង់ចាមក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់អាដាមលុនសុផាតសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាអនុប្រធានក្រុមការងារគណៈបកចុះជួយខេត្តកំពង់ចាមនិងជាប្រធានក្រុមការងារគណៈបកចុះស្រុកបាធាយខេត្តកំពង់ចាមក្នុងពិធីនោះមានការអញ្ជើញចូលរួមអមដំណើរពីអាដាមបណ្ឌិតខូនជឺអនុប្រធានក្រុមការងារគណៈបកចុះជួយឃុំតាំងក្រាំងព្រមទាំងអាដាមលោកជំទាវលោកស្រីជាអនុប្រធាននិងជាសមាជិកសមាជិកាគណៈបកជាច្រើនអ្នកទៀតនាឱកាសនោះផងដែរអាដាមគណៈអធិបតីក៏បានផ្ដល់ជូនសម្ភារៈនិងថវិកាមួយចំនួនដល់សមាជិកអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជាឃុំយុវជនគណៈបកកម្ពុជាឃុំតំណាងប្រជាការពារនិងប៉ុស្តិ៍នគរបាលរដ្ឋបាលព្រមទាំងសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាដែលត្រូវបានប្រកាសបញ្ចូលចំនួន1134រូបផងដែរនារសៀលថ្ងៃអាទិត្យទី10កើតខែស្រាប់ឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី23ខែសីហាឆ្នាំ2026